បាទគូមិត្តភាពអន្តរជាតិបាទបង្គោលក្រហមបាទឃីមបូរ៉ាបង្គោលខៀវឡាសេនមកពីខាងម៉ារ៉ុកបាទម៉ារ៉ុកនេះគឺបើយើងគិតទៅនៅដល់តំបន់អាហ្វ្រិកទេបាទប៉ុន្តែសម្បុររបស់គាត់គឺគាត់បាទស្បែកគាត់គឺស្បែកសបាទសហ្នឹងសស្តៀងតែសម្បុរប្រហែលឃីមបូរ៉ាដែរបាទ ទឹកទី1ធាក់ទៅធាក់មកទាត់ឆ្វេងខាងក្រោមរបស់បូរ៉ាបូរ៉ាអ្នកបន្ទាយមានជ័យបាទញាក់ឆ្វេងធាក់ស្ដាំធាក់ឆ្វេងថែមមួយទៀតពីឡាសែន3អ្នកបងប្អូននៅវាយទាំង3ណាឃីមឌីម៉ាក៏វិលមកសង្វៀនវិញឃីមបូរ៉ាឃីមឌីមីស្ដាំចូលពួរមួយផ្លាច់ពេញតែម្ដងអាយ៉ាបាទរឿងចុកតិចហើយបាទ កលតិចតិចសិនបាទលោតលោតបូរ៉ាក៏មិនទាន់សន្ធាប់វាយម្ដាយឲ្យក៏នៅមើលតិចតិចតាមទៅទៀតតាមចូលគៀកតាមគៀកតាមគៀកទឹកឆ្វេងបាទរបស់បូរ៉ាបាទជើងនេះបាទក៏ចាប់ដើមរឿងឈឺជើងតិចតិចវិញមួយស្អិតមួយស្អិតតែម្ដងធាក់ឆ្វេងពីឡាសែនបូរ៉ាទឹកក្រោមមកឆ្វេងរបស់បូរ៉ាបូរ៉ាដើរចូលបូរ៉ាតាមបូរ៉ាតាមចាប់ជើងចាប់ជើងវាយស្ដាំចូលពួងវាយស្ដាំចូលមុខបាទផ្ទះចូលគុំគៀមអាយ៉ាចេះប្រេងទៀតបាទអត់អីទេអត់ទាន់រាប់នៅស្មារតីបានចាប់ជើងចូលគៀកអោបលោកកញ្ញាកដាញែកដើរចូលដើរចូលយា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 ទាត់ក្រោមធាក់ស្ដាំអត់ធាក់ឆ្វេងទៅពីកីឡាករម៉ារ៉ុកឡាសេនឡាសេនឆ្វេងធាក់ចូលក្រោមចៅជរីចាក់ជង្គង់ស្ដាំចូលពោះផ្លឹបទុនស្រិបបាទនៅកែកនឹងតែម្ដង 2 លោកកញ្ញាបានរាប់ឲ្យលើកនេះលើក 4 បវិញលើកយឺត 5 6 7 8 រាប់ បន្ត ដល់ ការប្រកួត continue 8អាចបន្តការប្រកួតបានតាមពីឃីមូរ៉ាយផ្ទះស្ដាំជង្គង់ឆ្វេងបូរ៉ាដែលបូរ៉ាបើឈ្នះទទួលបានបាទប្រាក់ឧបត្ថម្ភចំនួន3លានរៀលបាទអូបូរ៉ាលឺតែប៉ុណ្ណាផ្លាច់ទឹកមួយតាមឲ្យពីបូរ៉ា3លានពីបូរ៉ាបូរ៉ាតាមឲ្យចាប់ទឹកមួយ ទី1 បូរ៉ាបានទទួលបានជ័យជំនះបាទអ្នកចម្បាំងកម្លាំងកម្ពុជា បាននឹងធ្វើការឧបត្ថម្ភដល់ឃីមបូរ៉ាបាទចំនួន3លានរៀល បង្គោល ទាំង ស ម្ដាយស្ដាំនេះ 1 បាន2លានកន្លះផ្ដើម Two ផ្ដើយ 3 4 បើឈ្នះផ្លូវការ Five តែម្ដងបាទគឺ Six 3លានវេចូលកង Seven ធនាគារជីបមក Eight របស់បូរ៉ាបូរ៉ាដឹងតែ បន្ត មាន ការប្រកួត ហើយបាទព្រោះតែបាន Continue ឧបប្រាក់ឧបត្ថម្ភញឹកច្រើនបាទពីម៉ែ Beverages បាទជាពិសេសធនាគារជីបមកត្រង់នេះបាទពី3ដៃថែមទៀតបាញ់មិញបាទ1លានកន្លះឥឡូវបុក2ដៃ3ដៃ1លានកន្លះទៀតសរុប3លានបាទទស្សនារូបភាពយឺតៗបាទឃីមបូរ៉ាដឹងដឹងតែមាន បាទធនាគារជីបមកហើយបាទអញ្ចឹងអត់ពិបាកទេវាយចប់លុយលោតចូលក្រឹងតែម្ដងយើងទស្សនារូបភាពយឺតៗបាទដាំ បង្គោលក្រហមឃីមបូរ៉ាឈ្នះក្លាកម្មបង្គោលខៀវដល់បង្គោលខៀវលោកកញ្ញាកដាប្រជុំក្នុងទឹកទី2